The Cosson Wetdop ខ្មោចសមុទ្រក្រោយពីតួប្រុសសង្ស័យរឿងចិញ្ចៀនរបស់ឪពុកខ្លួនឯងធ្លាក់ទៅក្នុងដៃរបស់សាកសពបងប្រុសលោកយុនបានដោយរបៀបណាហើយទើបសម្រេចចិត្តខលទៅសួរលោកតានៅឯស្រុកតាក់ទងនឹងរឿងឪពុកខ្លួនឯងលោកតាក៏បានប្រាប់តួប្រុសថាតាំងពីថ្ងៃកើតហេតុឪពុកតួប្រុសបំរុងនឹងសម្លាប់តួប្រុសមិនសម្រេចរួចមកគាត់ក៏បានរត់គេចចេញពីផ្ទះទៅបាត់ហើយមិនយូរប៉ុន្មានលោកតាក៏ទៅរកគាត់ឃើញនៅកន្លែងឆ្ងាយមួយតែទោះ
ាក៏បានត្រឡប់ទៅរកឪពុកតួប្រុសម្ដងទៀតតែគាត់ក៏មិននៅទីនឹងទៅហើយធ្វើឲ្យលោកតាដែលមានវ័យចំណាស់មិនអាចធ្វើដំណើរទៅរកឪពុកតួប្រុសនៅទីណាបានទៀតនោះទេរួចតួប្រុសក៏បានមកពឹងប៉ូលីសស្រីឲ្យស៊ើបប្រវត្តិឪពុកខ្លួនឯងបន្តិចក្រែងលោដឹងនៅទីណាខ្លះពេលប៉ូលីសស្រីស៊ើបប្រវត្តិដឹងរួចរាល់អស់ហើយក៏បាននាំតួប្រុសទៅកន្លែងក្រុមហ៊ុនស៊ីឈ្នួលមួយកន្លែងស្រាប់តែជួបនឹងឪពុកតួប្រុសដែលកំពុងតែរករឿងអ្នកដតីតួប្រុសក៏បានស្រែកហៅឪពុកខ្លួនឯងរួចក៏ប្រាប់ថាឪពុកនេះខ្ញុំណាយងហ្វាភ្យងជាកូនប្រុសឪពុកឯងធ្វើឲ្យឪពុកតួប្រុសភ័យខ្លាចយ៉ាងខ្លាំងហើយគាត់ក៏រត់ចេញទៅបាត់រួចតួប្រុសក៏ព្យាយាមរត់ទៅតាមយ៉ាងលឿនតែក៏ត្រូវមួយកំបិតរបស់ឪពុកដែលគាត់ព្យាយាមការពារខ្លួនឯងហើយគាត់ក៏និយាយបន្តទៀតថាឯងមិនមែនជាកូនរបស់យើងនោះទេអាបិសាចគាត់ព្យាយាមរត់គេចខ្លួនមករហូតចង់បញ្ចប់ឯងក៏មករកគាត់ឃើញតតែបានអាបិសាចផាក់អ៊ីលដូក៏ព្រោះតែគាត់នៅតែគិតថាកូនប្រុសរបស់ខ្លួនឯងត្រូវខ្មោចផាក់អ៊ីដូចូលសន្ធិដដែលធ្វើឲ្យតួប្រុសនិយាយអ្វីមិនចេញតតែសោះរហូតដល់ឪពុកគាត់រត់គេចខ្លួនចេញទៅបាត់រួចប៉ូលីសស្រីក៏បានមកប្រាប់ឲ្យលោកយន្តទៅរកឪពុកតួប្រុសជំនួសវិញម្ដងមុនដំបូងឪពុកតួប្រុសពេលឃើញលោកយន្តក៏ស្មានថាខ្មោចផាក់អ៊ីដូបញ្ជាឲ្យមកសម្លាប់គាត់តែពេលដល់លោកយន្តនិយាយរឿងរ៉ាវបងប្រុសខ្លួនឯងឲ្យស្ដាប់ទើបធ្វើឲ្យឪពុកតួប្រុសសម្រួលអារម្មណ៍ល្អវិញរួចរៀបរាប់រឿងពីអតីតដែលជួបនឹងបងប្រុសលោកយន្តមុននឹងស្លាប់ឲ្យស្ដាប់ថាកាលនឹងគាត់សម្លាប់កូនប្រុសខ្លួនឯងដែលត្រូវខ្មោចផាក់អ៊ីដូចូលសន្ធិដ្ឋមិនបានសម្រេចតែគាត់ក៏ព្យាយាមរត់ទៅតាមដើម្បីសម្លាប់កូនប្រុសខ្លួនឯងឲ្យទាល់តែបានតែចៃដនក៏ទៅជួបនឹងបងប្រុសលោកយន្តដែលមានអាការៈក្អួតឈាមក្រោយពីបានសម្លាប់គ្រួសារខ្លួនឯងរួចហើយក៏ដើរចូលទៅក្នុងព្រៃបាត់ឪពុកតួប្រុសក៏ប្រញាប់ដើរទៅតាមដើម្បីសាកសួរថាឃើញកូនរបស់គាត់ឬអត់តែមួយសន្ទុះក៏ស្រាប់តែឃើញបងប្រុសលោកយន្តចងកនៅដើមឈើខ្ពស់ឪពុកតួប្រុសពេលឃើញចឹងក៏ប្រញាប់រត់ទៅជួយទប់តែក៏ត្រូវបងប្រុសលោកយន្តកាច់មរៀមដៃបាក់ហូតយកចិញ្ចៀនក្តាប់ជាប់នឹងដៃមុននឹងដាច់ខ្យល់ស្លាប់គាត់បាននិយាយថាមនុស្សបន្តទៀតគឺជាឪពុកតួប្រុសប្រញាប់រត់គេចខ្លួនចេញទៅឲ្យឆ្ងាយពីតួប្រុសបើមិនចង់ស្លាប់រួចបងប្រុសលោកយន្តក៏យកមរៀមដៃចាក់គ្រាប់ភ្នែកខ្លួនឯងស្លាប់បាត់ទៅប៉ុន្មានឆ្នាំមកនេះឪពុកតួប្រុសព្យាយាមដើរស៊ើបរកប្រវត្តិរបស់ខ្មោចផាក់អ៊ីដូលពេញមួយប្រទេសតែក៏គ្មានភស្តុតាងណាមួយដែលបញ្ជាក់ថាវាធ្លាប់មានជីវិតរស់នៅលើផែនដីនេះសោះឡើយស្អែកឡើងប៉ូលីសស្រីនិងលោកយន្តបានទៅស៊ើបរកប្រវត្តិខ្មោចផាក់អ៊ីដូនៅក្នុងភូមិរបស់តួប្រុសដោយមិនឲ្យតួប្រុសដឹងថាពួកគាត់ទាំងពីរនាក់ទៅស៊ើបរឿងក្តីនេះនោះទេទោះបីជាពួកគាត់ទាំងពីរនាក់ដើរទៅសួរទៅដល់ផ្ទះណាក៏គេដេញគាត់ចេញដែរព្រោះថាឮពាក្យថាខ្មោចផាក់អ៊ីដូម្នាក់នាំគ្នាភ័យខ្លាចដល់ពេលអញ្ចឹងទៅក៏មានលោកយាយម្នាក់បានប្រាប់គាត់នឹងឲ្យទៅរកតាមួយដែលនៅក្នុងផ្ទះដាច់ដឡៃពីគេដែលជាផ្ទះរបស់តួប្រុសនឹងឯងរួចក៏បានមកជួបនឹងលោកតារបស់តួប្រុសតែក៏មិនឲ្យលោកតាដឹងថាពួកគាត់ទាំងពីរនាក់ស្គាល់គ្នាជាមួយតួប្រុសនោះដែរដំបូងលោកតាគាត់ក៏មិនព្រមនិយាយអ្វីទាំងអស់ដេញពួកគាត់ចេញពីផ្ទះទៀតតែដល់ពេលលោកយន្តប្រាប់ថាគាត់ជាប្អូនប្រុសរបស់លោកគ្រូកងវិលឈ្វីសាំងដែលធ្លាប់មកជួយជីវិតចៅប្រុសរបស់គាត់ទើបធ្វើឲ្យលោកតាគាត់ព្រមនិយាយរឿងរ៉ាវដែលធ្លាប់ជួបក្នុងភូមិនេះជាមួយនឹងខ្មោចផាក់អេដូឲ្យស្ដាប់ថាកាលពី60ឆ្នាំមុនលោកតានៅក្មេងមានបុរសម្នាក់ចូលមកក្នុងភូមិនេះតាមសម្លាប់អ្នកភូមិទៅអស់ជាច្រើនអ្នកទើបធ្វើឲ្យអ្នកភូមិតាមប្រមាញ់គាត់តែបុរសម្នាក់នឹងបែរជារត់ចូលទឹកសមុទ្រហើយចាក់ទម្លុះគ្រាប់ភ្នែកខ្លួនឯងមកខាងតែវាក៏នៅតាមមិនទាន់ស្លាប់វាអណ្ដែតនៅលើទឹកជាច្រើនថ្ងៃសម្លឹងមើលមកអ្នកភូមិយ៉ាងមានគំនុំគំគួនព្រមទាំងលោកតាក៏ធ្លាប់ស៊ើបរកប្រវត្តិរបស់ខ្មោចផាក់អេដូដែរតែក៏មិនបានផុសតាំងអ្វីច្រើននោះទេប៉ូលីសស្រីឆ្ងល់មែនទែនថាហេតុអ្វីបានជាខ្មោចផាក់អេដូតាមសម្លាប់មនុស្សមិនរើសមុខតើវាមានគោលដៅអ្វីលោកយន់និយាយថាពួកបិសាចវាសម្លាប់មនុស្សគ្មានគោលដៅអ្វីទាំងអស់វាគ្រាន់តែចង់លេងសើចជាមួយអារម្មណ៍របស់មនុស្សព្រោះពួកមនុស្សស្ថិតនៅក្នុងហ្គេមរបស់វា
វានឹងតាមសម្លាប់គ្រប់គ្នាបន្តបន្ទាប់ទៀតរួចពួកគាត់ទាំងពីរនាក់ក៏បានធ្វើដំណើរទៅក្នុងភូមិដ៏ឆ្ងាយមួយទៀតដើម្បីស៊ើបរឿងក្តីនេះបន្តទៀតព្រោះពួកគាត់បានឯកសារខ្លះខ្លះមកពីលោកតាតួប្របានទៅសួរលោកតាវ័យចំណាស់ម្នាក់តាក់ទងនឹងបរិសម្នាក់ឈ្មោះអ៊ីឆុលយ៉ុងលោកតាម្នាក់នេះបាននិយាយថារឿងរ៉ាវទាំងអស់កាលពីសម័យមុនគាត់ភ្លេចអស់ទៅហើយក៏ប៉ុន្តែរឿងបរិសម្នាក់ឈ្មោះអ៊ីឆុលយ៉ុងគាត់គ្មានថ្ងៃភ្លេចដាច់ខាតអ៊ីឆុលយ៉ុងដែលអ្នកភូមិតែងតែនិយាយថាគាត់ជាមនុស្សមានសតិមិនសូវគ្រប់គ្រាន់ដែលចូលចិត្តអះអាងថាខ្លួនឯងត្រូវខ្មោចផាក់អ៊ីដូចូលសន្ធិដ្ឋលោកតាកាលពីសម័យក្មេងបានតែអែបមើលឃើញអ៊ីឆុលយ៉ុងនិយាយតែម្នាក់ឯងដោយមានអាការៈភ័យខ្លាចអ្វីម្យ៉ាងយ៉ាងខ្លាំងនិងសម្លឹងមើលមុខគាត់ឡើងគួរឲ្យខ្លាចចាប់ពីថ្ងៃនោះមកគ្រួសាររបស់អ៊ីឆុលយ៉ុងក៏បានបាត់ខ្លួនទៅដោយមិនដឹងសាហេតុព្រមទាំងអតីតរបស់អ៊ីឆុលយ៉ុងធ្លាប់ធ្វើជាអ្នកបើកឡានឲ្យគ្រួសារមានឋានៈខ្ពង់ខ្ពស់ម្នាក់ដែលជាប់សញ្ជាតិជប៉ុនថែមទាំងមានកូនប្រុសឈ្មោះអ៊ីសាំងឆុលចំណែកឯឪពុកតួប្រុសឯខាងនេះវិញបានឆ្លូកគ្នាជាមួយអ្នកគ្រប់គ្រងវាយប្រតបគ្នាពេញនឹងឯងធ្វើឲ្យតួប្រុសដែលខ្លាំមើលរត់មកជួយឪពុកខ្លួនឯងតែគាត់ក៏ត្រូវឪពុកដេញព្រមទាំងនិយាយថាឯងមិនមែនជាកូនប្រុសរបស់គាត់នោះទេឯងគឺជាខ្មោចផាក់អ៊ីដូព្រោះកាលពី20ឆ្នាំមុនខ្មោចផាក់អ៊ីដូមិនបានបដូរទៅសន្ធិដ្ឋនរណាគេទេហើយក៏មិនបានបដូរទៅសន្ធិដ្ឋលោកគ្រូគង់វាឈ្វីសាំងដែរព្រោះមុនពេលដែលលោកគ្រូគង់វាឈ្វីសាំងស្លាប់បាត់ទៅគាត់បាននិយាយប្រាប់ឪពុកតួប្រុសថាខ្មោចផាក់អ៊ីដូជាអ្នកបញ្ជាគាត់មកសម្លាប់គ្រួសារខ្លួនឯងហើយអ្នកបន្តទៀតគឺជាឪពុកតួប្រុសបើចង់មានជីវិតរត់គេចខ្លួនឲ្យឆ្ងាយពីតួប្រុសព្រោះខ្មោចផាក់អ៊ីដូវាស្ថិតនៅក្នុងផ្ទះនិងនៅឡើយទេធ្វើឲ្យតួប្រុសពេលលឺអញ្ចឹងក៏និយាយអ្វីមិនចេញហើយក៏បានខលទៅប្រាប់លោកយុនថាខ្មោចផាក់អ៊ីដូមិនបានបដូរទៅស្ថិតក្នុងខ្លួនរបស់បងប្រុសលោកយុននោះទេវាប្រកាសជាចូលសន្ធិដ្ឋនរណាគេម្នាក់ក្នុងចំណោម3នាក់ដែលនៅក្នុងហេតុការណ៍នឹងមានដូចជាលោកតាតួប្រុសឪពុកតួប្រុសនិងលោកឪយ៉ាងចំណែកឯលោកគ្រូគង់វាឈឿសាំងកាត់គាត់ចោលទៅព្រោះគាត់បានស្លាប់អត់ទៅហើយរួចលោកជុនក៏បានត្រឡប់ទៅផ្ទះរបស់លោកតាតួប្រុសវិញម្សាទៀតដើម្បីសាកសួររឿងហេតុកើតឡើងនៅក្នុងយប់ហ្នឹងថាមុនពេលដែលខ្មោចផាក់អេដូវាចេញពីរាងកាយរបស់តួប្រុសតើមាននរណាគេនៅខ្លះព្រមទាំងតួប្រុសក៏បានមកសាកសួរឪពុកខ្លួនឯងបន្ថែមទៀតដែរថានៅក្នុងថ្ងៃហ្នឹងមាននរណាគេនៅខ្លះដែរទាំងលោកតាទាំងឪពុកតួប្រុសនិយាយខុសគ្នាទាំងស្រុងលោកតាបាននិយាយថានៅក្នុងយប់ហ្នឹងក្រោយពេលដែលលោកគ្រូគង់វាទាំងពីរនាក់ត្រឡប់ទៅផ្ទះវិញលោកតាក៏ចេញទៅរកញាតដើម្បីនិយាយរឿងរ៉ាវខ្លះៗហើយក៏ទុកឲ្យតួប្រុសនៅជាមួយឪពុកតួប្រុសតែពីរនាក់ព្រោះលោកតាខ្លាចបើសិនជាទុកឲ្យតួប្រុសនៅម្នាក់ឯងអាចនឹងចាក់គ្រាប់ភ្នែកខ្លួនឯងស្លាប់ទៅនៅក្នុងយប់ហ្នឹងមានតែតួប្រុសនិងលោកឪពុកតែប៉ុណ្ណោះដែលនៅជាមួយគ្នាចំណែកឯលោកពុកឯណេះវិញក៏បាននិយាយប្រាប់តួប្រុសថាក្រោយពេលដែលលោកគ្រូគង់វាទាំងពីរនាក់បានចាកចេញទៅលោកតាក៏បានហៅឪពុកចេញទៅក្រៅនិយាយគ្នាដើម្បីឲ្យឪពុកបញ្ឈប់រឿងដ៏អាក្រក់ទាំងអស់នេះត្រឹមនឹងបានហើយឲ្យឪពុកតួប្រុសទៅសម្លាប់តួប្រុសចោលទៅព្រោះអាបីសាយផាក់អ៊ីដូវានៅមិនទាន់ចាកចេញពីរាងកាយរបស់តួប្រុសនោះទេបើមិនដូច្នោះវានឹងសម្លាប់គ្រប់គ្នានៅក្នុងភូមិហើយនឹងសម្លាប់គ្រួសាររបស់យើងទាំងអស់ក៏ថាបាននៅក្នុងយប់ដែលគាត់ច្បាច់កកូនប្រុសខ្លួនឯងក៏ដោយសារតែបញ្ជារបស់លោកតាតែប៉ុណ្ណោះឯងពេលដែលតួប្រុសលឺអញ្ចឹងគាត់ស្ទើរតែមិនជឿថាទង្វើទាំងអស់ហ្នឹងគឺលោកតាគាត់ជាអ្នកបញ្ជាលោកតាគាត់ស្រឡាញ់គាត់សង្ងប់ហេតុអីបានលោកតាទៅធ្វើយ៉ាងកើតរួចតួប្រុសក៏បានខលទៅសួរលោកតាត្រង់ត្រង់តែម្ដងតែលោកតាគាត់ក៏បដិសេធថាគាត់មិនបានបញ្ជាឲ្យធ្វើអ្វីទាំងអស់គឺឪពុករបស់តួប្រុសអ្នកធ្វើដល់ខ្លួនឯងកុំជឿនៅពាក្យកុហករបស់ឪពុកតួប្រុសដាច់ខាតតែតួប្រុសមិនបានស្ដាប់បិទទូរស័ព្ទចោលតែម្ដងទៅចំណែកឯលោកយុនឯណេះវិញក៏បានមកសាកសួររឿងខ្លះៗពីលោកអ៊ូយ៉ាងគាត់បានប្រាប់លោកអ៊ូយ៉ាងថាខ្មោចផាក់អេដូនៅមិនទាន់បានទៅសន្ធិដ្ឋនរណាគេទេវានៅក្នុងផ្ទះតួប្រុសនៅឡើយដែលធ្វើឲ្យលោកអ៊ូយ៉ាងមានភាពភ្ញាក់ផ្អើលបន្តិចហើយគាត់ក៏និយាយថានៅក្នុងថ្ងៃកើតហេតុមានទាំងអស់4នាក់គឺមានលោកអ៊ូយ៉ាងតួប្រុសហើយឪពុកតួប្រុសព្រមទាំងលោកតារបស់តួប្រុសម្នាក់ទៀតដល់ពេលអញ្ចឹងទៅគាត់ក៏បានប្រាប់លោកយុនថាអ្នកដែលគួរឲ្យសង្ស័យទាំងអស់មានទាំង4នាក់តែម្ដងកុំលើកលែងឲ្យសោះសំបីតែគាត់ហើយតួប្រុសក៏ដូចគ្នាដែរប្រាប់ឲ្យលោកយុនប្រយ័ត្នខ្លួនបន្តិចព្រោះខ្មោចផាក់អេដូវាអាចនឹងនៅជាមួយតួប្រុសនៅក្នុងពេលតែមួយគ្នានឹងដែរតួប្រុសក៏បានមករកលោកតាខ្លួនឯងនៅឯផ្ទះវិញតែក៏មិនឃើញលោកតានៅផ្ទះទៅហើយតួប្រុសក៏បានទៅសួរអ្នកភូមិនៅចិត្តនឹងរួចគាត់ក៏និយាយថាឃើញលោកតាចូលចិត្តតរណាគេម្នាក់នៅឯឆ្ងាយឆ្ងាយហើយក៏ដាច់ឆ្ងាយដែរម្យ៉ាងនេះហូតួប្រុសកាន់តែសង្ស័យខ្លាំងទៀតត្រឡប់មកផ្ទះវិញប្រញាប់ទៅឆែករបស់របរមើលស្រាប់តែឃើញសិតតែសបត់ឡានក្រុងដែលពីមុនលោកតាធ្លាប់ប្រាប់តួប្រុសថាគាត់មិនអាចធ្វើដំណើរទៅណាបានឆ្ងាយឆ្ងាយទៀតទេតែទាំងអស់នឹងគឺជាការកុហករបស់លោកតាទៅដឹងហើយនៅក្នុងពេលនឹងផងដែរឪពុករបស់តួប្រុសបានចាក់ចេញពីបន្ទប់ស្រាប់តែឃើញលោកតាដែលបានឈរនៅពីមុខដែលមានអាការៈដូចជាខ្មោចចូលហើយលោកតាក៏និយាយថាគាត់ប្រាប់ហើយថាកុំឲ្យនិយាយរឿងនឹងប្រាប់ហើយថាកុំឲ្យជួបតួប្រុសហេតុអីបានជាមិនស្ដាប់ដែលអាការៈ
ាក់របស់លោកតានឹងគឺត្រូវខ្មោចសន្ធិដ្ឋហើយអ្នកទាំងអស់គ្នារួចឪពុកតួប្រុសក៏រត់គេចខ្លួនទៅបាត់ហើយក៏បានខលមកប្រាប់តួប្រុសរឿងសម្ងាត់មួយឲ្យតួប្រុសទៅរកគាត់នៅឯបន្ទប់ចំណែកឯប៉ូលីសស្រីក៏បានមករកជៀនធ្វើស្បែកជើងម្នាក់ដែលគាត់ដឹងរឿងរ៉ាវខ្លះខ្លះតាក់ទងនឹងផាក់អ៊ីដូបរោះធ្វើស្បែកជើងគាត់បាននិយាយថាគាត់ធ្លាប់បានឃើញផាក់អ៊ីដូកាលមានជីវិតរស់ធ្វើឲ្យប៉ូលីសស្រីមានការរំពឹងដែលអាចស៊ើបរកខ្មោចផាក់អ៊ីដូកាលមានជីវិតរស់បានហើយហើយពេលនេះតួប្រុសក៏បានមកជួបឪពុកនៅបន្ទប់ឪពុកបាននិយាយសុំទោសទៅតួប្រុសយ៉ាងច្រើនតែម្ដងព្រោះគាត់បានចាក់ចេញពីតួប្រុសទាំងដែលគាត់ធ្លាប់គិតមករហូតថាតួប្រុសគឺខ្មោចផាក់អ៊ីដូតែការពិតទៅគឺជាលោកតាទៅវិញទេដែលត្រូវខ្មោចផាក់អ៊ីដូចូលសន្ធិដ្ឋតាំងពីពេលនឹងមកកំពុងតែនិយាយសាសងគ្នាស្រាប់តែមានអ្នកណាគេខលមកឲ្យឪពុកតួប្រុសទៅជួបពេលដែលឪពុកតួប្រុសទៅទទួលទូរស័ព្ទស្រាប់តែមានសឹកតែសំឡេងខ្មោចផាក់អ៊ីដូហើយឪពុកតួប្រុសក៏ត្រូវខ្មោចផាក់អ៊ីដូបញ្ជាឲ្យខ្មោចផ្សេងទៀតចូលសន្ធិដ្ឋបានសម្លាប់បុរសអង្គុយជិតនឹងយ៉ាងសាហាវព្រៃផ្សៃហើយតួប្រុសនៅពេលនេះក៏ចាប់ផ្ដើមភ្លឹកឃើញខ្មោចផាក់អ៊ីដូចូលមករកគាត់នៅក្នុងបន្ទប់ស្រាប់តែឪពុករបស់តួប្រុសបានឈរនៅពីក្រោយដោយមានកាន់ប្រដាប់ប្លុតភ្លើងសុទ្ធតែឈាមហូរស្រេកទៅថ្លាក់រួចរឿងវគ្គ10ក៏ចប់ត្រឹមនឹងនៅពេលនេះរឿងក្តីកាន់តែច្របូកច្របល់សាហាវជាងមុនទៅទៀតតើនរណាគេត្រូវខ្មោចផាក់អ៊ីដូចូលសន្ធិដ្ឋឲ្យប៉ិតប្រកាសលោកអើយ៉ាងតួប្រុសឪពុកតួប្រុសឬមួយក៏លោកតាឲ្យប៉ិតប្រកាសរួចរឿងវគ្គ10ក៏ចប់ត្រឹមនឹងអូខេអ្នកទាំងអស់គ្នាឥឡូវវគ្គ10ចប់ត្រឹមនឹងឯងអូហូរឿងស៊ើបអង្កេតនេះកាន់តែសាហាវអ្នកទាំងអស់គ្នាស៊ើបអង្កេតតាក់ទងនឹងខ្មោចទៀតណាអញ្ចឹងទៅវគ្គ11ប្រកាសជាល្អមើលខ្លាំងអ្នកទាំងអស់គ្នាចិត្តដល់ភាពបញ្ចប់ហើយតើនរណាគេគឺជាខ្មោចផាក់អ៊ីដូចូលសន្ធិដ្ឋតាំងពីដើមមកអូខេអ្នកទាំងអស់គ្នាឥឡូវចប់ត្រឹមនឹងឯងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តរឿងនេះកុំភ្លេចជួយចុច Subscribe ចុច Like និងសញ្ញាកណ្ដឹងដើម្បីទទួលបានរឿងខ្មោចសមុទ្រនេះវគ្គ11ហើយវគ្គ11នឹងចេញមកឆាប់ៗនេះអូខេអ្នកទាំងអស់គ្នាជម្រាបលាសុខភាពល្អទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយទៀតបាយបាយ